ចំពុកទី25គ្រានោះនគរឋានសួគ៌នឹងបានដូចជាស្ត្រីព្រហ្មចារីយ៍10នាក់ដែលយកចង្គៀងខ្លួនចេញទៅទទួលប្តីថ្មោងថ្មីក្នុងពួកនាងទាំងនោះមាន5នាក់មានកំណត់ហើយ5នាក់ល្ងង់នាងល្ងង់ទាំងនោះគេយកតែចង្គៀងទៅតែមិនបានយកប្រេងជាប់នឹងខ្លួនផងទេឯពួកនាងមានកំណត់វិញគេបានយកទាំងចង្គៀងហើយនឹងប្រេងដាក់ក្នុងដបទៅជាមួយផងតែដោយព្រោះប្តីក្រមកពេកបានជានាងទាំងនោះងប់ងុយហើយដេកលក់ទៅលុះដល់កណ្ដាលអាធ្រាត្រស្រាប់តែឮសូរសម្រែកថាណែប្តីមកហើយចូលចេញទៅទទួលចុះស្រីព្រហ្មចារីយ៍ទាំងឡាយក៏ភ្ញាក់ឡើងរៀបចំចង្គៀងរៀងខ្លួនឯពួកនាងដែលល្ងង់គេនិយាយទៅពួកនាងដែលមានកំណត់ថាសូមចៃប្រេងឲ្យមកខ្ញុំផងព្រោះចង្គៀងយើងចង់រលត់ហើយតែពួកនាងមានកំណត់ឆ្លើយឡើងថាទេក្រែងគ្មានល្មមដល់យើងហើយនឹងនាងរាល់គ្នាផងស៊ូទៅឯផ្ទះលក់ប្រេងទិញសម្រាប់ខ្លួនវិញទៅតែកំពុងដែលនាងទាំងនោះទៅទិញប្តីក៏មកដល់ហើយពួកនាងដែលបានបំរុងជាស្រេចក៏ចូលទៅក្នុងរោងការជាមួយគ្នារួចគេបិទទ្វារឯនាងព្រហ្មចារីយ៍ឯទៀតក៏មកអង្វរថាលោកម្ចាស់លោកម្ចាស់អើយសូមបើកឲ្យយើងខ្ញុំផងតែក៏ឆ្លើយថាខ្ញុំប្រាប់នាងរាល់គ្នាជាប្រកាសថាខ្ញុំមិនស្គាល់នាងទេដូច្នេះចូលចាំយាមចុះត្បិតអ្នករាល់គ្នាមិនដឹងជាថ្ងៃណាឬពេលណាដែលកូនមនុស្សត្រូវមកនោះទេត្បិតដំណើរនេះបែបដូចជាមនុស្សម្នាក់ដែលរៀបនឹងចេញពីស្រុកទៅគាត់ហៅពួកបាវមកប្រគល់របស់ទ្រព្យខ្លួនទុកនឹងគេបានឲ្យប្រាក់ទៅម្នាក់5,000ម្នាក់ទៀត2,000ហើយម្នាក់ទី3 1,000គឺឲ្យគ្រប់គ្នាតាមតម្រិះគេរៀងខ្លួននោះអ្នកដែលទទួល5,000ក៏យកប្រាក់ទៅជួញបានចំណេញ5,000ទៀតហើយអ្នកដែលទទួល2,000គាត់ក៏ធ្វើដូច្នោះដែរក៏បានចំណេញ2,000ទៀតតែឯអ្នកដែលទទួលតែ1,000វាទៅជីកដីកប់ប្រាក់របស់ចៅវាយវិញយូរក្រោយមកចៅវាយរបស់បើទាំងនោះត្រឡប់មកវិញគិតបញ្ជីនឹងគេចំណែកអ្នកដែលបានទទួល5,000ក៏យក5,000ទៀតមកជម្រាបចៅវាយថាលោកចៅវាយលោកបានប្រគល់5,000មកខ្ញុំមើលខ្ញុំបានចំណេញ5,000ទៀតចៅវាយនិយាយថាប្របីហើយបើល្អស្មោះត្រង់អើយឯងមានចិត្តស្មោះនឹងត្រួតរបស់បន្តិចនេះដូច្នេះអញនឹងតាំងឲ្យឯងត្រួតលើរបស់ជាច្រើនទៅទៀតចូលឲ្យឯងប្រកបដោយសេចក្តីអំណររបស់ចៅវាយឯងចុះកាលអ្នកដែលទទួល2,000បានមកដល់នោះក៏ជម្រាបថាលោកចៅវាយលោកបានប្រគល់2,000មកខ្ញុំមើលខ្ញុំបានចំណេញ2,000ទៀតចៅវាយនិយាយថាប្របីហើយបើស្មោះត្រង់អើយឯងមានចិត្តស្មោះនឹងត្រួតរបស់បន្តិចនេះដូច្នេះអញនឹងតាំងឲ្យឯងត្រួតលើរបស់ជាច្រើនទៅទៀតចូលឯងប្រកបដោយសេចក្តីអំណររបស់ចៅវាយឯងចុះឯអ្នកដែលបានទទួល1,000វាក៏ចូលមកជម្រាបចៅវាយថាលោកចៅវាយខ្ញុំដឹងថាលោកជាមនុស្សតឹងរឹងណាស់លោកច្រូតនៅកន្លែងដែលមិនបានសាបព្រោះហើយប្រមូលនៅកន្លែងដែលមិនបានអុំដូច្នេះខ្ញុំនឹងខ្លាចក៏ទៅកប់ប្រាក់1,000នេះទុកក្នុងដីហោះខ្ញុំសូមប្រគល់របស់លោកជូនលោកវិញចៅវាយក៏ឆ្លើយតបថាបើអាក្រក់ហើយខ្ជិលច្រអូសអើយបើឯងដឹងថាអញច្រូតនៅកន្លែងដែលមិនបានសាបព្រោះហើយប្រមូលនៅកន្លែងដែលមិនបានអុំនោះគួរតែឯងបានយកប្រាក់ទៅផ្ញើទុកនឹងអ្នកចងការចុះលុះដល់អញមកវិញនោះនឹងបានប្រាក់អញទាំងដើមទាំងការផងដូច្នេះចូលដកប្រាក់1,000នោះពីវាចេញឲ្យដល់អ្នកដែលមាន10,000វិញត្បិតនឹងឲ្យដល់អ្នកណាដែលមានហើយអ្នកនោះនឹងមានជាបរិបូរឡើងតែអ្នកណាដែលគ្មាននោះនឹងត្រូវហូតយកទាំងរបស់អ្វីដែលអ្នកនោះមានផងឯបាវឥតប្រយោជន៍នោះចូលបោះវាចោលទៅឯទីងងឹតខាងក្រៅទៅនៅទីនោះនឹងយំហើយសង្គ្រាមថ្មីតែកាលណាកូនមនុស្សនឹងមកក្នុងស្រីល្អរបស់លោកមានទាំងពួកទេវតាបរិសុទ្ធទាំងអស់គ្នាមកជាមួយនោះលោកនឹងឡើងគង់លើបល្ល័ង្ករុងរឿងឧត្តមរបស់លោករួចគ្រប់ទាំងសះនឹងត្រូវប្រមូលគ្នានៅចំពោះលោកហើយលោកនឹងញែកគេចេញពីគ្នាដូចជាអ្នកកងវិលដែលញែកជាមចេញពីពពែដែររួចនឹងដាក់ជាមនៅខាងស្ដាំហើយពពែនៅខាងឆ្វេងនោះលោកដ៏ជាស្ដេចនឹងមានបន្ទូលទៅពួកអ្នកដែលនៅខាងស្ដាំថាអពូអ្នកដែលប្រវត្តិដាយើងបានប្រទានពរអើយចូលមកទទួលមរតកចុះគឺជានគរដែលបានរៀបចំទុកសម្រាប់អ្នករាល់គ្នាតាំងពីកំណត់លោកីមកពីព្រោះយើងបានឃ្លានហ
ហើយអ្នករត់គ្នាបានឲ្យបរិភោគយើងបានស្រែងហើយអ្នករត់គ្នាបានឲ្យផឹកយើងជាអ្នកដតីហើយអ្នករត់គ្នាបានទទួលយើងយើងនឹងអាក្រាតហើយអ្នករត់គ្នាបានស្លៀកពាក់ឲ្យយើងយើងបានឈឺហើយអ្នករត់គ្នាបានមកសួរយើងក៏ចប់គប់ហើយអ្នករត់គ្នាបានមកឲ្យយើងនោះពួកមនុស្សសច្ចរិតនឹងទូលសួរត្រង់ថាប្រមាចាអើយតើយើងខ្ញុំបានឃើញត្រង់ស្រែកឃ្លាន ហើយបានថ្វាយទ្រង់ជាអ្នកដតីហើយបានទទួលទ្រង់ពីកាលណាឬទ្រង់អាក្រាតហើយបានបំពាក់ថ្វាយទ្រង់ពីកាលណាតើយើងខ្ញុំបានឃើញទ្រង់ឈឺឬចប់គុកហើយបានមកឯទ្រង់ពីកាលណានោះស្ដេចនឹងឆ្លើយទៅគេថាយើងប្រាប់អ្នករាល់គ្នាជាប្រកាសថាដែលអ្នករាល់គ្នាបានធ្វើការតែនោះដល់អ្នកទួយបំផុតក្នុងពួកបងប្អូនយើងនេះនោះឈ្មោះថាបានធ្វើដល់យើងដែរ រួចត្រង់នឹងមានបន្ទូលទៅពួកខាងឆ្វេងទៀតថាពួកអ្នករត់គ្នាដែលត្រូវបណ្ដាសាអើយជួថយចេញពីអញទៅក្នុងភ្លើងដែលឆេះនៅអកលចនិចដែលបានរៀបចំទុកសម្រាប់អារិយហើយនឹងពួកទេវតារបស់វាពីព្រោះអញបានឃ្លានតែអញរត់គ្នាមិនបានឲ្យបរិភោគទេអញបានស្រែកតែអញរត់គ្នាមិនបានឲ្យផឹកទេអញជាអ្នកដតីតែអញរត់គ្នាមិនបានទទួលសោះអញនៅអាក្រាត តែអញរត់គ្នាមិនបានស្លៀកពេអឲ្យអញទេអញក៏ឈឺហើយនៅជាប់គុកតែអញរត់គ្នាមិនបានមកសួរសោះរួចគេនឹងទូសួរត្រង់ថាប្រមាចាអើយតើយើងខ្ញុំបានឃើញត្រង់ឃ្លានឬស្រែកឬជាអ្នកដតីឬនៅអាក្រាតឬឈឺឬជាប់គុកហើយមិនបានទៅជួយត្រង់នោះពីកាលណានោះត្រង់នឹងមានបន្ទូលតបថាអញប្រាប់អញរត់គ្នាជាប្រកាសថា ដែលមិនបានធ្វើការទាំងនោះដល់អ្នកយ៉ាងទុយបំផុតក្នុងពួកអ្នកទាំងនេះនោះឈ្មោះថាមិនបានធ្វើដល់អញដែរឯពួកអ្នកទាំងនោះនឹងថយទៅមានទុះអស់កាលជានិច្ចតែពួកសច្ចរិតនឹងចូលទៅក្នុងជីវិតដល់នៅអស់កាលជានិច្ចវិញ